ពូឯងពីណាគេចៅចាំមកប្លន់ផ្ទះយើងទៀតមែន? ចោលទៀតអាកាអើយ ខ្ញុំដឹងនិយាយមើលឯងថាម៉េចទៀតទេថាពុនខ្ញុំបាក់និយាយគ្នាណាអើឯងនៅតើជឿខ្ញុំ មើលមកអាពីរអ្នកនេះដូចចៅដល់ហើយយករវមកវាយចៅអឺចៅមែន ហេកូនកូនឪតាឪតា ឪឯងនៅតវាយទៀតគេដាក់បាយក្បាលហើយ ពូអាដៃនឹងអញ្ចឹងណាដឹងតែឯងនៅផ្ទះម្នាក់ឯងចង់តែប្លន់ផ្ទះឯងត្មង អាកាហើយឈប់ខឹងឪទៅកូន ខ្ញុំមានបានខឹងឯងណាពីណាគេថាខ្ញុំខឹងឯង? វាមិនដែរបែរខឹងឪចូលមិនគេឯងអត់ស៊ីបាយ ខ្ញុំអត់ស៊ីបាយដោយសារខ្ញុំអត់ឃ្លានហ្នឹងឯង វាមិនដែរឃ្លានទេរត់ដងឲ្យស៊ីបាយច្រើនស៊ីម្ដងពីរបីចានហើយចុះពីរបីថ្ងៃហ្នឹងមិនគេឯងអត់ឃ្លាន? មកពីខ្ញុំអត់ឃ្លានបាយហ្នឹងឯង វាគ្មានទេកូនមកកូនឯងខឹងឪណាឥឡូវប្រាប់ឪមកតើកូនឯងខឹងឪរឿងអី? ហើយឯងដឹងអីសួរធ្វើពើទៀត កាហើយឈប់ខឹងឪទៅកូនឲ្យឪសុំទោស មិនបាច់សុំទោសខ្ញុំអីឪរឿងវាកន្លងហួសហើយតែខ្ញុំតូចចិត្តនឹងខ្លួនឯងនេះបានប្រពន្ធប្រមឹក កាបាយបំពេញចិត្តប្រពន្ធមួយហ្នឹងចាំឪរើប្រពន្ធឲ្យមួយទៀត ហើយចុះឯងចង់ដឹងកូនណាគេខ្ញុំទៀត? ទៅដឹងកូនណាគេក៏បានដែរកូនឲ្យតែកូនឯងពេញចិត្តឪទៅដឹងឲ្យ បាច់តែដឹងឲ្យខ្ញុំទៀតទេឪខ្ញុំលែងចង់មកប្រពន្ធហើយខ្ញុំខ្លាចប៉ះប្រពន្ធប្រមឹកដូចលើកមុនទៀត ចុះឥឡូវកូនឯងចង់បានអីប្រាប់ឪមក ខ្ញុំអត់ចង់បានអីឪខ្ញុំសុំត្រឹមថាកុំឲ្យឯងដេញខ្ញុំឲ្យទៅនៅជាមួយប្រពន្ធខ្ញុំទៀតខ្ញុំអត់ចង់នៅជាមួយប្រពន្ធខ្ញុំទេខ្ញុំសុំនៅមួយឯងដែរ ហេអានេះមានប្រពន្ធតែ5ទៅនៅមួយប្រពន្ធមិនចង់នៅមួយអញអានៅក៏នៅអញ្ចឹង បាទឪ ហឹមអាស្បៃហើយឯងទៅណាហ្នឹង? អូអញមានទៅណាអញគិតថាទៅរើផ្ទះកុំភាសាហ្នឹង ហើយចុះឯងទៅផ្ទះកុំសាយទៅអី? ថាទៅមើលកុំភាសាតិចថានៅផ្ទះអត់មានរឿងនិយាយគ្នា និយាយទៅថាហើយទៅផ្ទះកុំសាយមានរឿងនិយាយអីគេ? អញចង់និយាយរឿងអីក៏បានដែរស្រេចតែអញ ហេប្រាប់អញតិចមើលអញវាចង់ដឹងដែរនេះ ហើយចង់ដឹងចឹងដល់ហ្នឹងរឿងគូសាយមែនរឿងគូសាយតាអីអានេះ ហើយចុះរឿងគ្រួសារនេះសំខាន់ប៉ុណ្ណាទៅវៃឯងចង់ដឹងផងមិនបាន យ៉ាផ្ទះដូចស្ងាត់ដល់នេះដល់កុំសាយនៅផ្ទះអត់ទេនេះកុំសាកុំសាអើយនៅផ្ទះអត់កុំសាកុំសាកុំសាអើយចំសង្ស័យអត់នៅផ្ទះដាក់ផឹកទៀតដឹងកុំសាអឺកុំសាអឺកុំសាអើយ ឪឪឯងមកមានកាយអីដែរឪ? ឪមកគ្មានការអីទេគាត់ឪមកចង់សួរថាកូនឯងហើយនឹងកូនឪនោះវាអាម៉េច? មានមិនឪកូនឪនៅតែកូនឪហើយខ្ញុំមិនទាន់មានកូនផង ហាឪមិនបានសួរអញ្ចឹងណាឪចង់សួរថាកូនឯងហើយណាការនោះវាអាម៉េចវិញបានមួយទៅនៅនោះមួយមិននៅនេះ មានមិនឪប្តីខ្ញុំគាត់ខឹងខ្ញុំគាត់អន់ចិត្តគាត់រត់ចោលផ្ទះហ្នឹងណា ចុះឥឡូវឪសួរមិនឲ្យវាខឹងកូនឯងរត់ចោលផ្ទះ អឺឪឯងទៅសួរគាត់ហ្មងទៅខ្ញុំមិនដឹងតែគាត់ខឹងខ្ញុំរឿងអី ឪសួរវារួចឯងតែឪមកចង់សួរកូនឯងម្ដង ឪឯងដឹងហើយនៅសួរទៀត ហឹមកូនឯងឈប់ផឹកទៅកូនឯងផឹកម៉ងម៉ងអាប្តីណានៅជាមួយកូនឯងកើត? ឥឡូវឪឯងទៅជួយលួងប្តីខ្ញុំឲ្យគាត់មកវិញមកបើគាត់មកវិញមែនខ្ញុំស្បត់នឹងឈប់ផឹកមែនតើហើយ ឥឡូវកូនឯងច្បាស់ឈប់ផឹកបើកូនឯងច្បាស់ឈប់ផឹកឪនឹងនិយាយមួយវាឲ្យមកវិញ ចាឪម្ដងហ្នឹងខ្ញុំច្បាស់មែនតើហើយ អូបើអញ្ចឹងចាំឪទៅនិយាយមួយអាកាឲ្យមកវិញ តែប៉ុណ្ណេះហ่ะប្តីខ្ញុំដឹងតែមកផ្ទះវិញហើយ នេះស្រាថ្នាំយើងផឹករាល់ដងហ่ะ ហើយចាក់លឿនមកគេខេឡើយ ចាំតិចមើលបងមូកំរាប់ហន់នេះលើកហើយ មើលមកសុំមកបែងទៀតមក ដាច់លឿនម៉េះហន់នេះ ហាក់ណាសុំមកបែងទៀតមក អីអីគេញោមម៉េះ ចាក់លឿនលឿនមកគេមកខេឡើយហើយ គេតែគេមកឃើញផាការសម្រួលថៃ នេះថ្ងៃហ្នឹងឲ្យក្មេងគ្នាហៅប្តីគ្នាមកវិញហើយចង់ចាប់ថ្ងៃហ្នឹងទៅគ្នាលែងបានផឹកទៀតហើយចង់ផឹកថ្ងៃហ្នឹងឲ្យហើយជាលើកចុងក្រោយ ហើយច្បាស់អត់ថាប្តីឲ្យមកវិញ? ម្ដងដឹងទៀតដឹងតែច្បាស់ហើយ ឲ្យតែច្បាស់ណែមកចូល មកចូល តោះកាចុះមកកូន ឪដូចមិនស្រួលឪអត់កើតទេ អេអែមចុះមកយូរយូរទៅខ្លាចតែប្រពន្ធខ្លួនឯងមក ឪខ្ញុំអត់ខ្លាចប្រពន្ធខ្ញុំទេតែខ្ញុំខ្លាចស្រា អេអានេះយ៉ាប់មែនមកចុះមក ស្អីអូនណាកុំលឹកញាប់ពេកចាត់ស្វងណា អើយវាមិនស្វងទេប៉ណ្ណឹងហ៎ អញផឹកទៀតបានហ្នឹង នោះកន្លែងឯងថាច្បាស់ខ្លាំងឯងនោះច្បាស់ហើយ ចំយ៉ាអញមិនដែលឃើញមនុស្សស្រីណាផឹកអញ្ចឹងទេទៅនិយាយមិញឥឡូវផឹកទៀត ស្អីអូនណាណាគេមករកអីមកវាឯង ចំហើយពីណាគេមករកស្អីទៀតហ៎វ៉ៃមើលចុះទៅមើលមើលពូឯងពីណាគេចៅចាំមកប្លន់ផ្ទះយើងទៀតមែន ចោលទៀតអាកាអើយ ខ្ញុំដឹងនិយាយមើលឯងថាម៉េចទៀតទេថាប្រពន្ធខ្ញុំបាក់និយាយគ្នាណាឪឯងនៅតែជឿខ្ញុំ ឪមិនចង់ឃើញពួកកូនឯងបែកបាក់គ្នាអញ្ចឹងទេចង់ឃើញពួកកូនឯងត្រូវគ្នាវិញ មើលមកអាពីរអ្នកនេះដូចចៅដល់ហើយយករវល់មកវាយចៅ អឺចៅមែនចាំផ្លែតែគ្នាយកដបងទៅ ហេកូនកូនឪតាឪតា ឪឯងនៅតវាយទៀតគេដាក់បាយក្បាលហើយលឿនទៅ ពួកអាដែងហ្នឹងអញ្ចឹងណាដឹងតែឯងនៅផ្ទះម្នាក់ឯងចង់តែប្លន់ផ្ទះឯងត្មង បងឆយបងឆយមិនក៏ដាច់ចិត្តទៅចោលប្រពន្ធម៉ែទៅឲ្យប្រពន្ធនៅម្នាក់ឯងនេះ ឪឪខ្ញុំអាណិតចាយនេះខ្លាំងមិនមកសាងឲ្យខ្ញុំហ៎ អញស្អប់ណាស់មនុស្សស្រីណាផឹកស្រា ឪឪតំណាក់ការហ្នឹងហើយផឹកក៏ផឹកទៅមិនមកសាងឲ្យខ្ញុំហ៎ អើយអាហើយខ្វះអ្នកស្រឡាញ់ណាស់មែនមីអូនហ្នឹងមានប្តីហ្នឹងណា ឪឪតែប្តីចាយហ្នឹងរត់ចោលបាត់ទៅហ្នឹងមិនមកទៅដឹងឲ្យខ្ញុំមកទៅដឹងមេម៉ាយវាអស់លុយតិច ហេចង់ទៅដឹងដឹងមិនចៅមានប្តីហើយណាអញមិនធ្វើចង់ គាត់ប្តីចាយរត់ចោលតែមិនមកយកខ្ញុំហ្មងឪ អឺអាផ្លឹបហើយលេងមែនតើណាម្នាក់ស្រីហ្នឹងផឹកសាហាវខ្លាំងណាស់ ផឹកសាមិនផឹកទៅឪសម័យហ្នឹងបាហុំនេះស្រីជាផឹកឪ ណែអូនចង់ទៅដឹងណាដឹងហើយកុំមកទៅដឹងចែចែមានប្តីហើយចែមិនយកណែឯងទេ អីឃើញអត់សំបីតែប្តីក៏រត់ចោលគាត់មិនយកខ្ញុំដែរមកពីឪអីហ្នឹងរើសច្រើនពេកប្រហែលជាតិហ្នឹងខ្ញុំមិនបានប្រពន្ធទេ មើលទៅមានកូនកំមុំពីណាគេអត់ចេះផឹកអត់ណាចង់ទៅដឹងអាផ្លឹបកូនខ្ញុំប្រហែលជាគ្មានទេ អាកា ឈប់ឪមិនបាច់និយាយអីទាំងអស់ខ្ញុំដឹងថាឯងចង់ខ្ញុំត្រូវគ្នាវិញហើយតែប្រពន្ធខ្ញុំអត់កាយចរិតទេ ឥឡូវឪលេបខំកូនឯងកូនឯងចង់ធ្វើអីធ្វើកូន បាទឪខ្ញុំចង់នៅស្ងប់ស្ងាត់មួយរយៈសិនឲ្យប្រពន្ធខ្ញុំផឹកអស់ខ្យល់សិនណា បងបង អើយចុះណែរត់តាមមើលទៅអី បងទៅផ្ទះយើងវិញណាបង បានឯងនៅផឹកអញ្ចឹងបងមិនទៅទេ ចាឥឡូវអូនមានផឹកណាអូនឈប់ផឹកឯតើ បានអូនតួណៃបៀមព្រះខ្ញុំស្បត់ទៀតក៏បងមិនជឿដែរបងទៅកុំមកតាមបងទៀត បងឯងទៅខ្ញុំទៅដែរនេះខ្ញុំវិញបំបាច់ហើយអី តាមចងកម្មចងពីអញមែនណាតែឥឡូវបានអញជប់ផឹកបងទៅផ្ទះវិញ ចាឥឡូវអូនមានផឹកណាអូនឈប់ផឹកពី3ថ្ងៃហើយតា បងជឿមនុស្សប្រមុខចងប់ឲ្យជប់ងាយងាយមិនកើត ហឹមអូននិយាយមែនតើបើមិនជឿបងឯងមកហិតមាត់អូនមើលមាត់អូនមានក្លិនស្រែ មើលដើរហត់តិចមើល ហឹមហិតហ่ะ ឲ្យមានសំក្លិនស្រាផងអនឯងផឹកណៃ តើអូនថាអត់ផឹកអត់ផឹកហើយ ហើយចង់ឲ្យក្រោយផឹកទៀតអត់ ឈប់ផឹកហើយចាប់ពីថ្ងៃហ្នឹងទៅខ្លាចប្តីរត់ចោលទៀត បាញ់ញ៉ាត់អីមកជឿណៃម្ដងទៀតចុះ តើអូនថាឈប់ផឹកអូនឈប់ផឹកហើយមកបងទៅផ្ទះ តោះ អើយថ្ងៃនេះស្វងទៀតហើយអឺលេនអេទៅដានទេយី អេដានតិចទៀតអត់ស្រាសត្រាំផ្លែឈើឆ្ងាញ់ណាស់ណា